OK ឥឡូវយើងចេញដំណើរទៅកំពង់ចាមហើយនេះគឺជាសកម្មភាពយើងគូសចិញ្ចើមឲ្យកូនបាទនេះគឺថាគឺយើងមកដល់កន្លែងលក់បញ្ឆេវបាទនេះនៅតែហែកយើងចូលហូបបញ្ឆេវបន្តិចជាមួយខ្មោចបងមកណានឹងចូលតាមផ្លូវណាបាទយើងមកដល់ពាក់កណ្ដាលកំពង់ចាមឥឡូវបងចូលហាងបាយទេណាមិញចូលហាង ចូលហាងនំចុក នំចុកឥឡូវចូលហាងបាយម្ដងណាអេគេបាននំចុកមួយចានហើយស្លាយពេញហើយ6នាក់នេះកន្លែងនេះដែរគេថាយើងបានចូលសម្រាប់បាត់ដៃបាត់ជើងនេះអញ្ចឹងជិះឡាន1ម៉ោង2ម៉ោងរៀងហត់ដែរចូលសម្រាប់នេះទៅហើយយើងក៏បានមកដល់ខេត្តកំពង់ចាមបានកន្លែងនេះកន្លែងឆ្នេរទន្លេបងប្អូនកន្លែងនេះគេថាមានគោមួយគោនេះគឺអត់ស៊ីស្មៅទេបងវាស៊ីដូចជារបស់ផ្សេងផ្សេងហាដែលយើងយកមកឲ្យអញ្ចឹងហើយវាអត់ទៅណាទេគេអត់ចង់ខ្សែទេវានៅតែហ្នឹងហើយកូនខ្ញុំវាមិនដែរចូលចិត្តគោមែនដែរហើយឃើញគោគឺថាមករហូតតែម្ដងហើយនេះគឺយើងកំពុងតែដើរចូលទៅក្នុងហើយអានេះកន្លែងនេះគឺថាកូនខ្ញុំគឺរត់លេងពេញតែម្ដងកន្លែងស្មៅទន្លេនេះគឺថាវាអត់សូវសម្បូរមនុស្សដូចកខ្ញុំមកកឆ្នាំណានោះទេឥឡូវវារៀងស្ងាត់អត់សូវមានភ្ញៀវច្រើនទេកូនបានរបស់លេងមកនេះអញ្ចឹងវាប្រឹងដែរវាជិះជាតិអត់លេងអញ្ចឹងណាហើយក៏ទៅលេងមកសបកថាបែកញើសហើយយើងក៏ចាប់មួយទឹកតែម្ដងបាទមួយទឹកក៏មួយទឹកមិនដឹងមួយថ្ងៃប្រហែលដងដែរអានេះមានទឹកជាលើកទី2អាមួយទឹកផងយំផងអត់ចង់ឲ្យពាក់អាវទេអានេះគេថាយើងចេញដើរមកវិញហើយបាទមួយទឹកហើយមួយទឹកស្អាតបាត់ហើយចេញដើរទៅវិញឆាប់តតណាទៅរកកន្លែងបាយហ្នឹងបងយើងចេញដំណើរទៅរកកន្លែងបាយកូនវាហៅបាយដែរហ្នឹងមុខនេះមិនស្អុយហើយទេហើយយើងក៏មកឈប់នៅកន្លែងសួនច្បារគេគឺចូលហូបបាយទៅក្រាកាទេក្រៃហូបបាយតាមហ្នឹងទៅហូបបាយយើងក៏សម្អាតឲ្យគេវិញទៅតាមហ្នឹងទៅហើយនេះគឺជាសកម្មភាពដែលយើងហូបបាយបងប្អូនបាយក៏មានជ្រក់មានមាន់មានអីចឹងទៅយើងធ្វើយកមកពីផ្ទះអញ្ចឹងណាជាតិតែម្ដងបាទយើងហូបជុំគ្នានេះវាសប្បាយឆ្ងាញ់យ៉ាងដែរហើយនេះគឺយើងក៏ធ្វើដំណើរមកដល់មកកន្លែងទៀតបាទវីដេអូយើងគឺកាត់លឿនលឿនតែម្ដងគឺនេះគឺប្រាសាទនៅកំពង់ចាមគេហៅប្រាសាទបាជ័យនេះអត់ដែលដឹងថានៅនឹងមានប្រាសាទទេយើងមកលើកទី1ដែរទេមកតាមម៉ែត្រតាមអីចឹងណាមកដល់ក៏យើងនាំគ្នាដើរចូលទៅមើលទៅនេះប្រាសាទរបស់គេនេះគឺដូចនៅសៀមរាបថ្មគឺដូចគ្នាតែម្ដងយើងអត់ដែលដឹងថានៅនេះមានប្រាសាទទេលើកទី1ដែលមកដល់ហើយមួយកូនធ្វើមុខស្អុយហើយមួយដេកផងឃ្លានផងស្អុះផងឱកាសសេវារៀងក្តៅអត់មានភ្លៀងទេថ្ងៃនោះគឺល្អគឺស្រឡះល្អតែគាត់ថាក្មេងវាប្រឹងអត់ចង់បានវាក្តៅអញ្ចឹងណាហើយនេះគឺថាយើងបានមកដល់ចំការតរៀនហើយ final គឺចំការតរៀនក្រោយគេព្រោះថាចំការតរៀនធំធំគេអត់តន់ធំគេអត់តន់បើកទ្វារនេះចំការនៅផ្ទះគេទេបងប្អូននៅផ្ទះគេមានចំការមានតរៀនដើម10 20ដើមអញ្ចឹងទៅគេដាំទុំដល់ខែគេប្រមូលផលលក់ទៅជាការគេមានតរេនហើយនឹងសៅម៉ៅនេះគឺជាសៅម៉ៅរបស់គេហើយសៅម៉ៅរបស់គេទៀបទៀបស្រួលបេះទេតែវាអត់សូវទុំល្អទេវាមកល្មមហូបប៉ុណ្នេះមកល្មមបើអាក្រហមគឺផ្អែមយកតែហ្មងអាក្រហមផ្អែមខ្ញុំហូបហើយវាអត់សូវមានគ្រាប់ទេអាក្រហមវាសល់តែសបកអារឹងរឹងហើយនេះគឺយើងដើរបេះទៅចូលទៅក្នុងបេះទៅឥឡូវយើងទៅមើលទាំងអស់គ្នាទៅសៅម៉ៅសៅម៉ៅសៅម៉ៅនេះសៅម៉ៅ នេះនោះខំចៃនោះ អូបើសៅម៉ៅហើយត្រេនតន់ទុំទេឥឡូវយើងបានសៅម៉ៅសិននេះថាម្ចាស់ការសៅម៉ៅនេះមកមើល view មកមើលម្ដង ចុយក្តោម្ដង ជាតិរបស់គេមែន។